ដោយសារតែការប្រឡងកាន់តែខិតជិតចូលមកដល់យើងទៅមើលការខិតខំប្រឹងប្រែងរបស់បងប្អូនសិស្សានុសិស្សដែលជាបេក្ខជនត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិពួកគេកាន់តែមមាញឹកនៅក្នុងការស្វែងសិក្សារំលឹកមេរៀននិងជួបជាក្រុមដើម្បីធ្វើយ៉ាងណាអាចប្រឡងជាប់ទទួលបាននិទ្ទេសល្អនៅសប្តាហ៍ក្រោយនេះគឺដល់ថ្ងៃប្រឡងហើយសិស្សានុសិស្សថ្នាក់ទី12ដែលកំពុងតែខិតជិតចូលដល់ថ្ងៃប្រឡងម្នាក់ម្នាក់កាន់តែប្រឹងប្រែងដោយមិនប្រើប្រាស់ពេលវេលាខ្ជះខ្ជាយនោះទេជាក់ស្ដែងនៅអំឡុងពេលជប់សម្រាប់សិស្សថ្នាក់ទី12នៃវិទ្យាល័យជាស៊ីមសាមគ្គីនៅតែបន្តរៀបចំជួបជុំពិភាក្សាធ្វើលំហាត់រួមគ្នាលើមុខវិជ្ជាវិទ្យាសាស្ត្រស្របពេលដែលពួកគេប្រើពេលវេលានៅផ្ទះរំលឹកមេរៀនតន្ទឹងដោយខ្លួនឯងការប្រឡងកាន់តែចូលមកដល់ពួកគេមានការបារម្ភតិចតួចប៉ុណ្ណោះការបារម្ភតិចតួចនេះគឺពួកគេមានការជឿជាក់លើសមត្ថភាពខ្លួនឯងជឿជាក់លើកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនឯងពួកគេសន្យាថាប្រឡងឲ្យជាប់បាននិទ្ទេសល្អសម្រាប់ការតបស្នងដល់ការលះបង់របស់ឪពុកម្ដាយក៏ដូចជាការប្រឹងប្រែងរបស់លោកគ្រូអ្នកគ្រូនាពេលកន្លងមកអារម្មណ៍របស់នាងខ្ញុំផ្ទាល់គឺមានអារម្មណ៍ថាភ័យតិចតួចដោយសារអត់សូវរៀងភ័យខ្លាំងទេព្រោះពួកយើងបានខិតខំប្រឹងប្រែងតាំងពីដើមឆ្នាំមកហើយដែលមានការជួយពីលោកគ្រូអ្នកគ្រូហើយនៅពេលដែលចុងឆ្នាំប្រឡងឆមាសទី2ហើយក៏ពួកយើងអត់បានឈប់រៀនដែរគឺយើងនៅតែបន្តមកសិក្សានៅសាលាផ្ទាល់ក៏ដូចជារៀនសិក្សាបន្ថែមនៅខ្លួនឯងក៏ដូចជាសាលាគួរផងដែរហើយពួកយើងគឺជួបជុំគ្នាដើម្បីស្វែងសិក្សាខ្លួនឯងដោយសារកន្តគៈមែនតែនហើយដើម្បីជាទុនចុងក្រោយក្នុងការប្រឡងដើម្បីអ្នកបកាយចឹងទៅគាត់អាចយកនិទ្ទេសល្អបានចំពោះអ្នកអត់សូវបកាយចឹងក៏គាត់អាចយកមកជាប់ឬមួយក៏និទ្ទេសល្អជាងការបងប្រាថ្នាចង់បានមកគាត់ដោយសារតែឥឡូវរៀងគៀកប្រឡងដែរហើយលោកគ្រូអ្នកគ្រូក៏គាត់បានទុកពេលឲ្យប្រហែលថ្ងៃសម្រាប់រៀនខ្លួនឯងចំណាយពេលសិក្សាស្វ័យក៏ដូចជាការស្វ័យសិក្សាដោយខ្លួនឯងនៅផ្ទះផងដែរអញ្ចឹងយើងកុំចំណាយពេលនឹងចោលបើយើងត្រូវអាចយើងត្រូវខំប្រឹងរៀនឲ្យអស់លទ្ធភាពទៅមួយថ្ងៃយើងត្រូវបែងចែកការវិភាគឲ្យបានច្បាស់លាស់តាមម៉ោងដែលយើងត្រូវរៀនតាមមុខវិជ្ជាដែលយើងត្រូវរៀនតាមនឹងហើយសម្រាប់មុខវិជ្ជាដែលយើងខ្សោយទៅតាមនឹងយើងក៏ដឹងខ្លួនឯងដែរថាយើងខ្សោយតាមណាក៏យើងត្រូវថែមម៉ោងឲ្យវាមានភាពសមតុល្យគ្នាដែរព្រោះដោយសារយើងប្រឡងយើងប្រឡង7មុខអ្នកដែលមាននិទ្ទេស A ហ្នឹងគាត់តែទទួលបាននិទ្ទេស A គឺត្រូវតែខ្លាំងគ្រប់មុខទាំងអស់អត់អាចខ្លាំងតែមួយមុខពីរមុខបានទេហើយសម្រាប់អ្នកដែលគាត់ខាងវិជ្ជាសាស្ត្រប៉ិតគឺមុខវិជ្ជាគណិតគឺជាមុខវិជ្ជាគោលអញ្ចឹងបើទោះបីជារៀនគណិតហ្នឹងគ្រាន់បើក្តីឬមួយក៏មិនសូវគ្រាន់បើក្តីក៏កុំបោះបង់ចោលដែរយើងត្រូវខំប្រឹងព្រោះដោយសារមុខវិជ្ជានេះមុខវិជ្ជាគោលរបស់ខាងវិជ្ជាសាស្ត្រអញ្ចឹងបើអត់អាហ្នឹងមួយក៏វាទាញអាផ្សេងៗទៅខ្លាំងហ្មងសូមអរគុណដល់លោកគ្រូអ្នកគ្រូហើយនៅថ្ងៃទី2គ្រូបង្រៀននៅថ្ងៃទី5ខែតុលានេះក៏សូមរំលឹកដល់កូនលោកគ្រូអ្នកគ្រូដែលបានបង្រៀនពួកខ្ញុំអស់ពីកម្លាំងកាយចិត្តហើយនឹងមិនធ្វើឲ្យលោកគ្រូអ្នកគ្រូអស់សង្ឃឹមឬក៏មាននឹងធ្វើឲ្យលោកគ្រូអ្នកគ្រូមានមោទនភាពជាមួយនឹងពួកខ្ញុំដែលខិតខំប្រឹងប្រែងអស់ពីសមត្ថភាពយកនិទ្ទេសល្អជូនលោកគ្រូអ្នកគ្រូសម្រាប់ខ្ញុំភ័យដែរប៉ុន្តែការភ័យវាធ្វើឲ្យយើងជារនាំងមួយរារាំងនៅភាពដែលយើងចេះជារបាំងដែលយើងបាំងយើងនៅចំណេះដែលយើងខំប្រឹងហ៊ានធ្វើឲ្យយើងភាពភ័យខ្លាចនឹងច្បុកច្បល់ចឹងធ្វើអត់បានអីចឹងគ្រូលោកគ្រូអ្នកគ្រូគាត់តែងតែប្រាប់ថាកុំភ័យធ្វើដោយសមត្ថភាពតាំងចិត្តមួយមួយធ្វើដោយភាពជឿជាក់លើខ្លួនឯងសិស្សវិទ្យាសាស្ត្រត្រូវប្រឡងមុខវិជ្ជាគីមីវិទ្យាជីវវិទ្យារូបប្រវត្តិអក្សរសាស្ត្រខ្មែរភាសាបរទេសនិងគណិតវិទ្យារីឯសិស្សថ្នាក់សង្គមត្រូវប្រឡងលើមុខវិជ្ជាភូមិវិទ្យាប្រវត្តិសិលធម៌ពលរដ្ឋផែនដីនិងបរិស្ថានគណិតវិទ្យាភាសាបរទេសនិងអក្សរសាស្ត្រខ្មែរការប្រឡងឆ្នាំនេះមានបេក្ខជនប្រឡងសរុបទាំងសិស្ស
វិទ្យាសាស្ត្រនិងសង្គមមាន 137,040 នាក់ភាគច្រើនគឺ 70% ជាសិស្សជ្រើសរើសថ្នាក់សង្គមរីឯសិស្សថ្នាក់វិទ្យាសាស្ត្រមានប្រមាណជា 30% នេះគឺជាការបញ្ជាក់របស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងអប់រំនាពេលថ្មីៗកន្លងទៅនេះ